តែចំណាន់គូធីបើឲ្យកាត់លក់ឲ្យនេះដែរឲ្យបាប្រគុណដែរខ្ញុំមិញម៉ែ បើរែកទឹកឡាំងរែកទឹកឡាំង ដាក់តាន់កម្មហ៎ ឡាំងប៉ុណ្នេះណាឈើ8ម៉ែត្រ ម៉ែ 5 10 5 10ចង់ឲ្យ5 15 អានឹង ឡាំងកំលូនេះ អានឹងខ្ញុំឮតែលោកនិយាយប៉ុន្តែអត់តាន់ដល់ចំណាន់ខ្ញុំអត់ រាយរាយ តែគ្រូធីក៏ដាក់តាន់កម្មដល់ពេលលោកឡើងវិហារនេះហ៎លោកអត់បានឡើងលោកធ្វើរបស់លោកដែរនឹងធ្វើរបស់គាត់ដែរនឹង បើនឹងវាយអត់វាយគោបើនឹងអូយបរាយហ្នឹង4អង្គអាទិត្យធ្វើអាទិត្យធាខ្ញុំអាទិត្យកណាមកពីគាត់ហ្នឹង ជួយ លុយតនេះតិចយកទៅខ្ញុំ។